emផ្កាកុលាបដំបូងយើងយកដំឡូងបារាំងរបស់យើងយកមកយើងចិតសម្បកឲ្យស្អាតទៅហើយយើងហាន់ជាដុំតូចៗមកល្មមយើងយកទៅចំហុយឆ្អិនហើយយើងដាក់ចូលទៅក្នុងម៉ាស៊ីនចាក់ទឹកដោះគោកន្លះលីត្រមកយើងកិនវាឲ្យម៉ត់មកនៅពេលដែលម៉ត់ហើយយើងយកស្ពៃក្តោបពណ៌ស្វាយចាក់ទឹកបន្តិចមកយើងកិនឲ្យម៉ត់ដូចគ្នាហើយបានយើងត្រង់វាមកដើម្បីយកមកធ្វើជាស្រទាប់ផ្កាហើយដាក់អំបិលបន្តិចមកបន្ទាប់មកទៀតគឺយើងចាក់ទឹកដោះគោដែលយើងកិនហ្នឹងចូលទៅក្នុងឆ្នាំងមកដាក់ស្ករវាបន្តិចហើយយើងដាក់បន្ទះចំហួយចូលមកយើងកូរវាឲ្យរលាយមកហើយបានយើងចាក់ស្រទាប់ផ្កាដែលយើងកិនមិញហ្នឹងចាក់មួយសន្ទាប់មកហើយបានយើងយកពុម្ពកុលាបរបស់យើងយកមកយើងដាក់វាចាក់វាជាស្រទាប់ទៅឲ្យវារឹងបន្តិចមកបានយើងចាក់ស្រទាប់វាបន្ថែមទៀតមកហើយនៅពេលដែលវារឹងអស់ហើយយើងអាចយកមកបកវាបែបហ្នឹងមកចេញជាផ្កាស្អាតតែម្ដងចេញជាស្រទាប់ផ្កាចឹងហ្មងចាឆ្ងាញ់មែនតើចាបងប្អូន